អ្វីដែលយើងតែងតែជួបបញ្ហាគឺមានបងប្អូនមួយចំនួនគាត់យល់ច្រឡំ ដោយដែលនបីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំដោយដែលនបីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំជំរុញឲ្យយើងអនុវត្តដោយដែលយើងបានរៀបរាប់កន្លងមកតាមអ្នកទួនទួនយើងហ្នឹងគាត់តែងតែយល់ច្រឡំហើយចោតប្រកាន់ថាចោះបើតាមកូរ៉ានតាមសុនណាចុះមហ្សាបយុទ្ធដាក់ចោលឯណាគាត់សួរអញ្ចឹងហើយចង់អត់តាមមហ្សាបវិញអញ្ចឹងបើទៅតាមកូរ៉ានហ្នឹងសុនណាទេណាគាត់សួរអញ្ចឹងអញ្ចឹងគាត់លើកជាសំណួរមកថា តើការអនុវត្តតាមគម្ពីរអល់កុរអានការអនុវត្តតាមសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំហើយនឹងអនុវត្តតាមម៉ាហ្សាបវាផ្ទុយគ្នាឬអត់វាប្រឆាំងគ្នាឬអត់ឬក៏មានមួយអត់មួយតាមពិតការអនុវត្តតាមគម្ពីរអល់កុរអានការអនុវត្តតាមសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំមិនបានន័យថាមិនប្រឆាំងគ្នាជាមួយនឹងការអនុវត្ត តាមមហ្សាបទេមិនមែនបានន័យថាហាមិនឲ្យអនុវត្តតាមមហ្សាបទេមិនមែនបានន័យថាបោះត្រូវអ្នកឯងត្រូវបោះបងចោលមហ្សាបទេកុំអនុវត្តតាមមហ្សាបហានាហ្វីកុំអនុវត្តតាមមហ្សាបម៉ាលីគីកុំអនុវត្តតាមស៊ាហ្វីកុំអនុវត្តតាមហាំលីមិនមែនទេតើណាគ្រាន់តែជំរុញទឹកចិត្តយើងឲ្យយើងស្រឡាញ់កូរ៉ានឲ្យយើងស្រឡាញ់សុនណាស់របស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំពីព្រោះវាជាច្បាប់ដើម ពីព្រោះវាជាច្បាប់ដើមនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងយើងត្រូវស្ដាប់ឲ្យច្បាស់កុំឲ្យយល់ច្រឡំអញ្ចឹងអនុវត្តតាមសុនណះអនុវត្តតាមកូរ៉ានអនុវត្តតាមសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំមិនផ្ទុយគ្នាឬក៏មិនបដិសេធការអនុវត្តតាមមហ្សាបនោះទេអញ្ចឹងបានន័យថាអនុញ្ញាតឲ្យយើងអនុវត្តតាមមហ្សាបអនុញ្ញាតឲ្យយើងអនុវត្តតាមមហ្សាបមូលហេតុអីដោយសារតែ នៅសម័យនាប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលដែលគាត់អនុវត្តនៅពេលដែលគាត់ធ្វើអាម៉ាល់អ៊ីបាដាតអ្វីមួយមួយសហាបាត់នៅមើលផ្ទាល់នឹងភ្នែកឃើញនាប៊ីលើកដៃគាត់លើកដៃឃើញនាប៊ីអត់លើកដៃគាត់អត់លើកដៃឃើញនាប៊ីធ្វើយ៉ាងម៉េចគាត់ធ្វើអញ្ចឹងឃើញនាប៊ីអត់ធ្វើគាត់អត់ធ្វើដូចគ្នាដោយដែលរូបភាពមួយចំនួនដែលទូនយ៉ាកូបបានលើកឡើងមិញ អញ្ចឹងសម័យសហាបាត់គាត់មើលឃើញនឹងភ្នែកក៏ប៉ុន្តែបន្ទាប់ពីសហាបាត់មករាល់ទង្វើទាំងអស់របស់នាប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំត្រូវបាននាំមកបន្តគ្នាសម័យសហាបាត់គាត់បាននិយាយប្រាប់បន្តមកសម័យតាប៊ីអ៊ីនសម័យតាប៊ីអ៊ីនគាត់បាននិយាយប្រាប់មកដល់សម័យតាប៊ីអ៊ីនតាប៊ីអ៊ីនហើយមកដល់សម័យក្រោយនៅពេលដែលសពុរសម័យមុនការ ផ្ដល់ការអនុវត្តតាមសុនណះការផ្ដល់សុនណះពីសហាបាត់មកតាប៊ីនតាមរយៈការទន្ទឹងចាំតាមរយៈការចាំអត់ទាន់មានការសរសេរច្រើនដោយសម័យឥឡូវទេប៉ុន្តែមកដល់សម័យមហ្សាបមកដល់សម័យហានាហ្វីមកដល់សម័យម៉ាលីគីមកដល់សម័យស៊ាហ្វីអ៊ីមានការរីកចម្រើនច្រើនតទៅនឹងការសរសេរអញ្ចឹងអ៊ូឡាម៉ាទាំងអស់នោះ បន្ទាប់ពីគាត់សិក្សាគម្ពីរអល់កុរអានបន្ទាប់ពីគាត់សិក្សាសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានចងក្រងទុកនៅក្នុងសៀវភៅគាត់បានចងក្រងទុកជាឯកសារដើម្បីបន្សល់ទុកជាកេរមរតកដល់យើងសពថ្ងៃអញ្ចឹងយើងដឹងថាអ្វីជាតម្រូវការនៅក្នុងច្បាប់សាសនាអ្វីជាសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំយើងដឹងតាមរយៈអ៊ូឡាម៉ាទាំងអស់នោះ យើងដឹងតាមរយៈមហ្សាបទាំងអស់នោះអញ្ចឹងយើងមិនអាចបដិសេធថាមិនតាមមហ្សាបបានទេយើងមិនអាចបដិសេធថាមិនតាមមហ្សាបបានទេប៉ុន្តែក៏យើងមិនត្រូវបោះបង់ចោលគម្ពីរអល់កុរអានយើងមិនត្រូវបោះបង់ចោលសុនណះរបស់នាប៊ីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំសំថៃម៉ោងតិចទៀតណាយើងមើលនៅក្នុងមហ្សាបស៊ាហ្វីអ៊ីដែលយើងម្នាក់ តែងតែហាងថាយើងកាន់តាមមហ្សាបស៊ាហ្វីអ៊ីយើងមើលនៅក្នុងមហ្សាបស៊ាហ្វីអ៊ីគាត់មានកោលកូឌីមនិងកោលជាឌីតមូលហេតុអីដែលគាត់មានកោលកូឌីមនិងកោលជាឌីតកោលកូឌីមបានន័យថាគឺទស្សនៈរបស់គាត់ចាស់កោលជាឌីតបានន័យថាទស្សនៈថ្មីមូលហេតុអីដែលគាត់មានទស្សនៈចាស់និងទស្សនៈថ្មី
đòi xa tài ca pro can chop tam cột án nâng sơn nạ nhé đòi xa tài cốt kết thả tôi sơn nạ cha rô bọc cốt tôi nâng cột án tôi nâng sơn nạ tớ cốt cài prai tôi sơn nạ rô bọc cốt nhưng nẹ đã can tam mà dạp xa phí cốt đắng này tha nâng nâng mà dạp xa phí miên cao có điếm nâng cao chưa đi nhưng ca bọc bong chào tôi sơn nạ cha rô bọc cốt đòi xa tài cốt anuwat tam kumpi Al-Quran anuwat tam sunnah rabah Nabi Yung sallallahu alaihi wasallam hai nek dekan tam madhab syafi'i doi kini nek jumlah kerawai mau doji imam lebay imam rafi'i nek dekan tam madhab syafi'i berman sekolah imam rafi'i menekan madhab syafi'i kini imam rafi'i kot min tu sena cicran toi jumlah neng imam syafi'i hai mun imam rafi'i យើងនិយាយរំលងថាមុនអ៊ីម៉ាំរ៉ាហ្វីមានកូនសាស្ត្រតរបស់អ៊ីម៉ាំសាហ្វីអ៊ីម៉ាំប៊ូវ៉ៃទីនិងអ៊ីម៉ាំមូសានីអញ្ចឹងគីតាបរបស់អ៊ីម៉ាំមូសានីនិងគីតាបរបស់អ៊ីម៉ាំប៊ូវ៉ៃទីមានម៉ាសាឡាជាច្រើនផ្ទុយគ្នាដោយសារអីបានជាគីតាបរបស់គាត់ទាំងពីរនេះនោះកូនសាស្ត្ររបស់អ៊ីម៉ាំសាហ្វីផ្ទាល់ផ្ទុយមានទស្សនៈផ្ទុយគ្នាដោយសារតែការប្រកាន់ខ្ជាប់តាមសុន្នាហ៍នឹងការប្រកាន
ពួកគាត់មានទស្សនៈខ្វែងគ្នាមិនមែនដោយសារតែគាត់ស្អប់គ្នាមិនមែនដោយសារតែគ្រូរបស់ឯងផ្សេងគ្រូឯងផ្សេងមែនទេគឺដោយសារតែការប្រកាន់ខ្ជាប់តាមកុរអានតាការប្រកាន់ខ្ជាប់តាមសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់មកទៀតម៉ូដលអ៊ីម៉ាំរ៉ាហ្វីដែលយើងលើកឡើងមិញគាត់មានទស្សនៈផ្ទុយអំពី ពួកគាត់ទាំងពីរនេះនឹងទៀតដែលជាកូនសាស្ត្រតររបស់អ៊ីម៉ាំ ភាសាតែការប្រកាន់ខ្ជាប់តាមកុរអាននិងសុន្នាភាសាតែគាត់មើលឃើញថាទស្សនៈរបស់អ៊ីម៉ាំរ៉ាហ្វីនឹងវាមិនស្របតាមកុរអាននិងស្របតាមសុន្នាបានជាគាត់មានទស្សនៈផ្សេងផ្ទុយពីអ៊ីម៉ាំរ៉ាហ្វីអញ្ចឹងហើយបន្ទាប់ពីអ៊ីម៉ាំរ៉ាហ្វីមកនិងអ៊ីម៉ាំណាវីមកអ្នកជំនាន់ក្រោយគេចាត់ទុកថាជាមាធាប់ មានទស្សនៈផ្ទុយគ្នាគេត្រូវវិភាក្សាថ្មីថាតើទស្សនៈមួយណាត្រឹមត្រូវជាងទស្សនៈមួយណាស្របទៅនឹងកុរអានស្របទៅនឹងសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំជាងអញ្ចឹងបានជាក្រោយពីអ៊ីម៉ាំរ៉ាហ្វីមកក្រោយពីអ៊ីម៉ាំណាវីមកនៅមានទស្សនៈខ្វែងយល់គ្នាទៀតប៉ុន្តែយើងត្រូវដឹងថាមូលហេតុអីបានជាពួកគាត់ខ្វែងគ្នា គឺដោយសារតែការប្រកាន់ខ្ជាប់តាមកុរអានការប្រកាន់ខ្ជាប់តាមសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំសំទីទៀតយើងនិយាយមិញថាវ៉ាយិបលើយើងតាមគម្ពីរអាលកុរអានវ៉ាយិបលើយើងតាមសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំហើយក៏អនុញ្ញាតឲ្យយើងអនុវត្តតាមមាសហាប់ ពីព្រោះតាមរយៈមាសហាប់យើងអាចយល់បានគម្ពីរអាលកុរអានហើយនឹងសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំក៏ប៉ុន្តែក្នុងការអនុវត្តតាមមាសហាប់ក្នុងការអនុវត្តតាមមាសហាប់យើងត្រូវដឹងនៅប្រការមួយចំនួនដើម្បីការពារខ្លួនយើងអំពីការធ្លាក់ទៅលើផ្លូវខុសដើម្បីការពារខ្លួនយើង អាចទៅអំពីកូរ៉ាននឹងសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំចំណុចទី1ដែលយើងត្រូវប្រុងប្រយ័ត្នចំណុចទី1ដែលយើងត្រូវចេះគឺយើងមិនត្រូវលើកមាសហាប់ឲ្យខ្ពស់ជាងកូរ៉ានលើកមាសហាប់ឲ្យខ្ពស់ជាងសុន្នាហ៍របស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំដោយដែលទួនគាត់បានលើកឡើងមិញយើងមិនត្រូវគិតថាអញកាន់តាមតែមាសហាប់ដាច់ខាតទោះបីមាសហាប់នឹងផ្ទុយនឹងកូរ៉ាននឹងស
ហើយនឹងហេតុផលដែលមានការខ្វែងយោបល់គ្នានៅក្នុងមាសាប់ឆាហ្វីឃើញទេអញ្ចឹងចំណុចទី1ដែលយើងត្រូវប្រុងប្រយ័ត្នមិនត្រូវឲ្យតម្លៃទៅលើមាសាប់ខ្ពស់ជាងតម្លៃកូរ៉ានហ្នឹងសុនណាហ៍របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចំណុចទី2យើងត្រូវបញ្ជាក់ឲ្យច្បាស់ថាតើទស្សនៈនោះជាទស្សនៈនៅក្នុងមាសាប់ឆាហ្វីមែនឬមិនមែនពីព្រោះជួនកាល
Imam Syafi'i mình ban này dây than chân tê hai dân thái Imam Syafi'i nó than chân Imam Syafi'i pra ở phường chân chân chúng nói tí bí dân trâu bình chế ở chú mà tha tô giả nạ mùi nâng chia tô giả nạ rồi Imam Syafi'i rư có chia tô giả nạ nó không bà giáp Syafi'i mên rư mình mên bí bố bà sân bà dân mình toàn bàn sắc xài bàn chú mà tệ tôn nâng ca dân chót bà căn Kerana yang cakap bukan terlalu Imam Syafi'i, yang cakap bukan terlalu ulama nak nong mazhab Syafi'i. Kau dapat bantah, apa yang tak kau tahu? Kerana yang terpercuma jumpa kau nanti hari kiamat terlalu biar sembari dah kau memantah, tunggu dah kau memantah. Hai yang tak kau, fuh tak kau, tak nang yang terperang perjat. Jeng mun yang tak tu zina ni jitu zina ada Imam Syafi'i yang tersaksi bantah lah tak tahu je. Tosanarabah Imam Syafi'i ruko menmen ruko cipto sanarabah ulama nama mana nak kenong madhab Syafi'i. Hati baik cuma hati baik yang menteri nijum curul terleng madhab nijum curul yang macam kerapi madhab an abtam. Jeng Imam dah nak muk anje an termasan tata Imam neng madhab Syafi'i men bom men madhab Syafi'i te an abtam Imam neng. Kaya kau tak sub. Đối đại tuôn cột bàn lực làng mình chẳng Imam mình nè cột mình bàn chùm rung Áo dương tạ sốc Nì dông chùm ta chùm phục quát đi Tạ sốc biết là tạ sốc ở đây ta Nì dông chùm Tam quát đôi ngu ngất ngu ngul Tam quát đôi mình mơ Tờ lơ phó tàng Mình mơ tờ lơ hét phò Cái nhé Đối dương bà chèm ấy chùm cà lắm Imam Sao Vy bàn thám Bà anh lư tuôn anh thả thàn chẳng Kau nyeh, jeng nape dah jeng pekan keluar tan jeng tua jeng telak kenong play dah kau tua jeng telak kenong play dah kau sampai te pekla doje doje tu sana dekau jem ulama kelah neng kotat hien jite kotat hien ang keluar ain te dasai kot klat Allah tu ibi jeng sab ngai jeng ni Awei dah men di kerambo an neng, ke an pecang tengok. Jun kal neng, awei dah keluar neng kepong pecang neng, serap neng Imam Syafi'i. Jeng doh jeng pecang kepong pecang jemui neng mazhab Syafi'i jeng jun kal. Kenye, jeng pecang tha pecang jemui bokol mana ni? Hai jeng an tha jeng pekan mazhab Syafi'i pantai, jeng kepong tay pecang jemui neng Imam Syafi'i komien dah. Jeng manti jeng miền ca bị chà na ban miền tên hay vì phía ban cho bà lót tha ta à vậy đại dương phơi nó sập nâng mặt tháp Syafi'i hay sập nâng mặt tháp đại dương cầm bông tay căn nâng rứa có mình sập hay bà sập nâng sơn na bà sập nâng Syafi'i hay ta à vậy đại dương cầm bông tay anh vợ nó sập nâng sơn na ban nabi dương hay sập nâng Quran sập nâng sơn na ban nabi dương sallallahu alaihi wasallam rứa có mình sập đối đại dương ban ở dương tay đi bị chà na Jeng perang perjat, banyak banyak. Jeng jeng mian apa nang perasan ba awal dah jeng ni je tu, mian ka lelu, duka lekwa, dupi sembilan aman somrom sombongpon maaf, sombongpon le aje serai dal pong perlu jeng kucing manusia duduk ni, atau atau sembilan ta imam mending dari tuan kau ban lek lang mending sembilan ta imam mazhab kau kau imam malik neng kau kau thay kru nai kau prata kau kau atau nai. Jeng awai dah kau nang kom tam, jeng awai dah terus sam tam. Dawa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.